អត់ឲ្យអត់មកមកអត់ឲ្យអត់ការអាឡាយមកតែណាស់ស្បាយបាំងមិនបាំងបកុយតែជួយខ្ញុំតែជួយអំឡាអ្នកកាមេរ៉ាមិនសូវជាប់រូបគេទេអើបងតែបងឯងបងអង្គទៅសុខស្អាតមិនចេះបានតិចទេបាទមកអាត្មាសម្ដេចក៏មានសម្ដេចសង្ឃទាំងអស់អង្គមានព្រះទាំងអស់បាទក៏ហើយបាត់ដល់តពុះដល់ជួយយ៉ាងណាគេខ្ញុំលោកក៏ស្មាប្រាប់ទៅព្រះមកបាត់ហើយមកបានហើយកន្លែងកន្លែងយ៉ាងហ្នឹងនេះចោលនេះគោតែណាស់ហើយទៅជុំអង្គគោទី69នៅក្រោយយើងទៅទី69យើងថតរូបអនុស្សាវរីយ៍អឺមកហើយជាម៉ោង2ម៉ោង3ហើយមកហូបអីហ្នឹងហ្នឹងហ៎អឺប្រយ័ត្នហៅបាយខ្យល់ចាប់បានបើបើហ្នឹងហើយអញ្ចឹងឲ្យចាំមើលហើយហៅបាយហ្នឹងមកហ្នឹងប្រយ័ត្នខ្យល់ណាញោមហើយមានភែងអាត្មាប្រាប់ល្បិចមួយអឺសំឡីដាក់ជាមួយភែងខ្យល់យើងហាត់រហូតអត់អីទេណាបានប៉ប្រយ័ត្នខ្យល់ព្រោះក្តៅហ្នឹងហើយប៉ែតតិចទេអាត្មាដើរដល់កន្លែងប៉ែតឡើយហ្នឹងហើយចាំសុខសบายណាញោមអឺហើយនៅខាងណាញោមនៅខាងណាណោអ្នកស្រុកនេះតែអើស្រុកម៉ាយមកដល់ទៅមកដល់ហ៎អឺអូហ្នឹងហើយហ្នឹងហើយហ្នឹងហើយតែស្រុកសบายណាស់ញោមមើលធៀមមកឲ្យអត់មានតន់ហូបបាយប្រយ័ត្នខ្សាល់ហ៎ហ្នឹងហើយអឺបាទមកនឹងបាយទឹកឲ្យនៅបាយទឹកឲ្យនៅនឹងប្រយ័ត្នខ្សាល់ហ៎ណាធៀមនៅនេះព្រះអង្គព្រះធម្មវណ្ណវិស័យបណ្ឌិតចន្ទនីមកដល់ច្រកព្រំដែនមកខាងចាទៅតាមគម្រោងនៃរយៈកាត់ទៅតាមព្រឿបន្តដាក់កូនស្រីទៅតាមណាកូនព្រឿស្រីណាកូនតំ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 រួមទៅតាមព្រះអង្គតាមគម្រោងនៃរយៈកាត់ទៅតាមព្រឿដាក់ប្រវត្តិមានបាក់គូគូមកថៃខ្លាបកតបានរកតាមព្រះអង្គអ្នកប្រកបវិស័យបណ្ឌិតចន្ទនីបានមកដល់លើទូបន្តិចទៀតនេះហើយណាសូមមើលទូណាញ៉ាំទឹកក្រឹកព្រះខ្លាបន្តចាក់ទឹកខាងនៅក្នុងទឹកខ្លួនដែររូបក្តីរូបក្នុងដៃក្តីរូបក្នុងទឹកក្តីដែលកើតមានទៅក្នុងរីប្របលោកដូចអីព្រះអរិយរបស់ព្រះធម្មបណ្ឌិតព្រះចន្ទចន្ទនីតំតាប្រកបនៅទីនេះគោរពអរិយទាអន្តរាយទៅទីហុកាយរបស់ព្រះរោទអរិយទានីតាប្រធានទូលរៀបទៅសត្វទាំងអស់ហើយប្រធានដោយស្ងប់ចិត្តឡើងដល់ណាហើយ
តើត្រូវទេតើទេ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 អេសើចទៅយើងសบายចិត្តទេយើបានតើញាតិញោមព្រះអង្គធម្មវិនិយោស័យបាននិមន្តមកដល់កន្លែងព្រំដែនកម្ពុជាវៀតណាមហើយក៏កន្លែងច្រកព្រំដែនអន្តរជាតិទាំងស្រែព្រំដែនអន្តរជាតិទាំងស្រែបានតើលោកមានមកដល់ហើយតើដល់ព្រំដែនកម្ពុជាវៀតណាមហើយតើព្រំដែនអន្តរជាតិទាំងស្រែOh!
ចូលកាមេរ៉ាញឹមមកស្អាតស្អាតញឹមញឹមមកអស់ពីចិត្តណាអ្នកគួរតែ
មកនឹងអឺងួនបាយបាយសុំឲ្យខ្ញុំអាយ៉ាដល់ទៅទៅទៅដល់បងមកកាន់នោះដែរទៅទៅទៅមិនយកតែយើងចង់ទៅដាក់ក្រុមរាជគ្រូហើយបានយើងនឹងលើកយកត្រីយើងទៅបកដាក់ទាំងអស់ក្រុមប្រជាជនចង់ទៅយើងអាចបានស្ដាប់អរតាមបាននៃអាកាសកិច្ចលើកទៅរងចាំអាករីយើងអាចបានរួមចែកទៅត្រកាតែប្រជាជនរបស់យើងអាករីយើងក៏បានដាក់ទៅក្នុងនៃការចូលសម្រាប់ដាក់បានជាមកពលិនទៅក្នុងបរិការវិស័យទៅអូតែអរិយបរិការវិស័យទៅតាមវិញបានមួយបកឲ្យនៅក្នុងទឹកដីស្រុកយូរទឹកដីព្រោះតែប្រតិបត្តិការវិស័យយើងចូលយកអត្តពលតាមអស់ញាវិស័យចាស់ក្រុមពលិនទៅជាបកមានកពុយនោះប្រកបតែអំណាចរបស់វិស័យរបស់តាមវិញសូមអរគុណជំនាញអាមមោទនីអាមមោទនីជាប្រកាន់ត្រូវតាមគុណធម៌ដែលណាព្រះណាអោព្រះមន្ត្រីតោព្រះក្នុងបង្គួយខេត្តប្រទេសត្រូវអនុវត្តខេត្តកាប៉ៃបង្គួយចំពោះសេវាកម្មរបស់ពួកគួរសម្បាយថារបស់ព្រះអំណាចនៃសេដ្ឋកិច្ចនេះថាមូលមកដល់ស្ទឹកហើយគ្រប់ការប្រកាសដែរដែលអត់លើកមកព្រមប្រកាសដែរគុណទីគុណសេដ្ឋកិច្ចខេត្តប្រទេសសូមអរគុណសូមប្រកាសជារបស់ព្រះអំណាចនៃសេដ្ឋកិច្ចនេះសូមមានតែសុខភាពល្អៗអូគុំគុំរកអ្នកជំនួយអូដល់ការនេះតាមដែរនេះគឺជាគោលបំណងសម្រាប់ក្នុងការអំអ្នកជំនួយអរគុណគោលបំណងគូទាំងប្រហែលជាអ្នកតាមវិស័យខ្មែរបកគុំអ្នកតាមប្រកបមានបបានចូលមានជាសកម្មភាពគោលសម្រាប់ព្រះអង្គមូលស្ដេចអ្នកវិញអ្នកមានសកម្មភាពយ៉ាងប្របីតាមជំនួយសារលើកគោលជាគោលបំណងទាំងអស់នៅក្នុងចំណីហេតុទេក្រុមរបស់ព្រះអង្គរបស់យើងឯកបុរិទ្ធគាត់ផងអង្គរិទ្ធអាហេតុទេយើងរងការជាប្រកាសហេតុទេយើងជឿថាអាចនឹងជួយដាក់ដល់ខ្លួនបានដល់ហើយទីចូលរួមជាសុខភាពក្រុមការគណៈនៃការគ្រប់គ្រងការគ្រប់គ្រងការអង្គរបស់ព្រះអង្គរបស់ព្រះអង្គអ្នកគួរតែសាងហើយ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 គួរតែសាងហើ
ចឹងខ្ញុំថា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 ខ្ញុំយើងទៅប្រំសិលនេះក៏អត់មានខុសស្មីអីទេតាមដែលខុសស្មីនេះទៅអាចទៅលើសំខាន់ចាស់បានចាស់របស់តែតោពីបារាំងគាត់ហ្នឹងគឺទីតាំងទីនោះក៏ថាតាមមានកន្លែងទឹកតក6តែតែតាមបានទៅទៀតបានណាគាត់តាមគិតណាស់ហើយគាត់តាមគិតនេះគឺថាគឺយើងតែតាមរហូតដល់5ដោប្រទេសដាក់ទៅជឿនតែចាក់មានទាំងជឿនតាមសិទ្ធិរូបជាមួយនឹងការកសាងរបស់ថាបច្ចុប្បន្នគាត់ទៅទៅវិញជាអំពីអត្តបត័យគឺដែលជាសិទ្ធិរបស់ប្រទេសកម្ពុជាហើយមកនៅខែទី7នេះមកក្នុងមួយខែទី8ដែលនេះអង្គការអង្គការគម្រានគណៈកម្មការនេះគឺទាំងទីច្រកព្រោះអន្តរជាតិគឺថាទាំងឆ្លាស់ទាំងប្រើតាមចំណុចប្រព័ន្ធធំនៃ64មានការជួយតាមរយៈការដំណើរនេះជាគាត់ក៏សាស្ត្រទាំងឡាយលោកមានការយល់ច្បាស់ហើយខ្ញុំក៏បានខ្ញុំក៏
ដឹងចិត្តក្នុងការថាការទទួលតំណាងមកនេះប្រកបពីមាននៅអ្នកដែលគ្រប់គ្រងនិងអ្នកដែលគ្រប់គ្រងប៉ុន្តែការដែលសរសើរលើកតើចំពោះតំណាងខ្ញុំក៏មិនមែនជាទឹកដីត្រីអរអីទេហើយចំពោះការជាសិទ្ធិរបស់សារនឹងក៏មិនពេញចិត្តក្នុងកិច្ចការនេះអីក៏មិនមែនជាទឹកដីខ្វល់ខ្វាយរបស់ខ្ញុំដែរប៉ុន្តែតែហេតុបណ្ដាលឲ្យការឡើងថ្ងៃនេះអ្វីដែលខ្ញុំកំណត់ខ្លាចគឺខ្លាចខ្មោចបង្កាត់ពីដែលបាក់បានឯកខ្លាចខ្មែរនិយាយដាក់ពីជាពិសេសតែក្នុងមូលបញ្ហាប្រកបនេះក្នុងតែខាងនេះលោកថាអីធ្វើម៉េចអ្ហាលោកតាមឡាយចូលខ្ញុំមិនទេខ្ញុំអត់ចេះរកតាមទីមានតែតាមទីអានក៏ចូលយកតាមសពកំបានទីនិយាយមកគឺតែមានបញ្ហាដែលនៅទីដែលតែតលេមកឃើញខែនេះចូលឥឡូវឆ្នាំថ្ងៃទី20នេះក៏បានទៅបានមកមើលព្រមដែរខែអត់ឈ្មោះនៅខែខែហើយចាប់ផ្សាយទីដល់ដល់ខែខែដល់ទីបាត់ណាទីឆ្នាំនេះតាមថាខែទី20ហើយគឺបណ្ដាផងនេះមិនមែនបណ្ដាឲ្យអ្នកណាទេប៉ុន្តែចំណានទីផ្សាយពីគឺសម្បត្តិណាប់ស្ទើរជាមួយនឹងវិទ្យាបរតសមូលដ្ឋានគឺទីតាំងរបស់មើលតជាមួយវិទ្យាបរតសមូលដ្ឋានហើយតែវាបានបាត់បង់ព្រឹត្តិកម្មនេះដោយសារតែយើងមិនទៅតាមតែប៉ុន្តែឥឡូវនេះតែតែធ្វើដំណើរជាក្រុមអឺបន្ទោខែបងបងចង់ចំណុចកោះខ្មោគោលប្រំដែនលេខ16មកដល់កន្លែងរកទីអន្តរជាតិទាំងប្រែត្រង់ចំណុចប្រពន្ធស្ពានលេខ69នេះគឺថាហើយខ្សែបញ្ជាត់ដែលយើងយកពីការរំមកទៅយកតាមតើចូលតាមដែលបារាំងបានគូសនេះហើយបោះប្រគល់មកដែលមានការតាមដានចាស់គឺជាអត្តនិកាកន្លែងទៅហើយមានតែនិយាយរបស់អាចបានគឺគឺមិនតែនិយាយរបស់អាចបានគឺមិនដែរតែតែនៅគេក៏តែអាចបានគឺរបស់ខ្លួនដែរហើយរវាងប្រុសដែរនេះចូលថាពីពុទ្ធបរិស័ទទាំងអស់គ្នាថាមិនត្រឹមតែមិនត្រូវតាមចិត្តមិនតាមទេតែមិនដែរណាអានេះឬតាមណាដែលណាគុំពេញប្រពន្ធខ្លួនដែរអាយុមកកាន់តែមាននៅតាមបតនាមិបៃឬបាក់តែតាមតាមមួយទៅតែយើងមានទឹកអនុម័តថាទទួលទានទៀតដែរលោកត្រាតែស្គាល់តាឯកភាពរវាងភ្នាក់ទីតប្រន់តាពីចូលហត្ថលេខាទៅខុសតែតាមអីហើយយើងខ្លួនឯងជំនការផ្ទះចំណេះថាទៅខុសតែតាមអីហើយចូលទៅចូលពន្យល់ធ្វើកំដៅខែទទួលបានអញ្ចឹងខ្ញុំនិយាយទៅដល់ទៅលោកខែ3ឬក៏ខែទាំងឡាយ4ឲ្យគេនោះត្រឹមតែអាចអានពីប្រពន្ធប្រុសដែរនោះមុននឹងយើងធ្វើអីក៏យើងត្រូវប្រជុំជាតាឲ្យខ្ញុំគោលការណ៍បណ្ដាលរដ្ឋាភិបាល
ចំណែកខាងនេះក៏ដូចគ្នាដែរក៏ត្រូវទៅសុំពោតាអើយចាំឲ្យមើលឡាយមើលឲ្យមើលឲ្យទៅតាមរបស់ខ្លួនមកឲ្យមកថាបានឡាយមើលអញ្ចឹងអើយចាំដំណើរខ្ញុំសូមចាប់ប្រកាន់មួយខែទៀតនេះគឺថាបកលត្រង់ដែរទៅវិញខែទៀតនេះបាទអញ្ចឹងខ្ញុំខ្លាចនឹងទៅតាមឯងមិនមានគោលការណ៍តែបានបោះគោលនេះឲ្យចេញជាសមត្ថភាពចូលត្រឹមតែខ្ញុំទីនឹងថាឆ្លងកាត់មុខជារបស់តែថាជឿអរគុណជារបស់ខ្ញុំតែតែតាមផ្សែងចំណងមុនវិញអរណែបានបោះនេះខ្ញុំមិនអាចនឹកដល់ទៅតែតាមតែបាទខ្ញុំតាតែខ្លួនទៅតាមខ្លួនតែខ្ញុំមានគំនិតបន្តែខ្ញុំឃើញខំយើងសមត្ថភាពរបស់បានកោតការបានបោះខ្លួនតែតែក៏តាមតាមគណៈអបាតែខ្ញុំលោកឆ្លងជាត្រេកបដាជាតាមនៅត្រង់តែអន្តរជាតិខ្លួនតែនៅលោកបានព្រះជាគណៈអបាតែចឹងទេថាយើងខំតែតាមវិជ្ជាបែបណាអង្គការបវរតាជាបាត់ទាំងហ្នឹងមិនដែលបច្ចុប្បន្នមានថាមានបាត់ទៀតតែអ្វីដែលបាត់គឺបាត់តាមពីទីទីទុកចិត្តគឺយើងខ្មែរបាត់ខ្ញុំកណ្ដាលខ្ញុំនេះនិយាយតាមដែរគឺថាមិនទៅថាគេប្រកាសមិនទៅថាគេស៊ីទេក្នុងកាលនេះប៉ុន្តែយើងខ្ញុំដាក់ទៅឲ្យព្រោះបរំទៅទុនឲ្យទុននេះគឺបរំបាត់ខ្មែរយើងនិយាយតាមគ្នាដែរបាត់រហូតទៀតអានតែពីខ្ញុំអរចាក់ទៅក្នុងទៀតអង្គការមួយដល់ផ្នែកយើងនិយាយតាមខ្លួនបានហើយចង់ស្អល់ស្ដាប់តែតែទៅចង់ស្អល់ចាំផ្នែកវិទ្យាសាស្ត្រចង់ស្អល់ទុកទៅតែអស់ខ្លួនទៅតាមផ្នែកនៃជួរតែបាក់ខ្លួនទៅទីទៅទៀតអរចាក់ទៅរកសម្បត្តិអង្គការបាទចាក់ត្រកនឹងចាក់ព្រៃជួយគ្នាចំណេញតែព្រៀមតែជាអ្នកទៀតថាបន្តែបន្តែវិញ្ញាតាថាមិនតាមមិនទុះបន្តែជួមានជួអង្គនិងបានទៅទីទៅយ៉ាងណាទីទុះមានបានបន្តែជាខ្មែរវិញណាមានណាបានទៅណាទៅមិនយកសំណឹកនឹងខ្លួនខាងតាអស្ចារ្យទីជួបរៀបបានមកទៅរួចមកទីជួបយ៉ាងយើងចង់តាមតាមទៅតាមរបស់មេការសាភិបាលអីទៅយើងតាមតាមលើគោលការណ៍សិក្សាសិក្សាឬក៏ជួបដៃរបស់មេការសាភិបាលសន្យាថានឹងលើកទីដៃអភិវឌ្ឍតាមរយៈគម្រោងសន្តិកម្មឬក៏អីផ្សេងផ្សេងនេះយើងនឹងមើលទៅថាតើរដ្ឋាភិបាលអាចបានអនុវត្តបានប្រមាណ200ហើយតាមដែលបានប្រមាណ200ហើយលោកទីតៃយុទ្ធសាស្ត្រដែលរដ្ឋាភិបាលបានកំណត់ក្នុងគោលនយោបាយហ្នឹងគឺជាយើងនឹងគោះគ្នានឹងដែលគេនិយាយទៅថាមានកាត់ដីមនុស្សកាត់ដីឥឡូវនេះវារឿងតែខ្មែរដែលទីទីបាក់ប៉ុន្តែយើងមិនតែស្ដាប់មកថាមិនបែកតោះគឺមិនត្រូវទេវានឹងនិយាយលក្ខណៈបែកទៅហើយអ្នកដែលឃើញថាព្រះរាជាណាចក្រត្រូវចោតអ្នកដែលលើកឈើព្រះរាជាណាចក្រធ្វើខុសអាចជាជោគអឺអាចមានប្រសិទ្ធិយ៉ាងផ្សេងដែរហើយអ្នកដែលឃើញព្រះរាជាណាចក្រធ្វើត្រូវហើយគ្រប់គ្រងនៅទីអបិជំនឿរបស់អ្នកដែលលើកឡើង
ថាអ្នកដែលតតើសេវាកម្មបាលជាមនុស្សដែលផ្សេងៗទៅជាមកទៅឲ្យទៅលើនោះវារំដាហើយតាមារាប់ទៅតាក់ខ្លួនបានដោយសារទៅជាពីពីទេនៅក្នុងប្រទេសតែតែតាមរយៈបាទតើរអានស្ថានភាពថាតើនិយាយលើយកនៅព្រឹកនេះណាមួយមកប្រកបអត់ខុសដូចជាទូយ៉ាងកោតកម្មបាតកម្មទៅទៅតែឡើយរឿងការទីទីឲ្យរៀបការបានដល់ខ្លួនទៅជាប្រសុំទៅយកតែអរគុណសម្រាប់អ្នកបានមកជួយមកដល់ហើយអបាយដល់ហើយដើម្បីជាតំណងក៏បាននិយាយហើយអ្នកតែនិយាយតាមបណ្ដាគុំទៅទៅក្រានទីក៏បានដែរទីតែអ្វីដែលជាខ្លះគឺឯកតាតាមឆ្នាំ1990មកដល់បច្ចុប្បន្នហើយតាមតាមមកជួយឯកតាបញ្ជាក់មានគ្រប់តែអ្វីដែលខ្លះគឺយើងអត់ទេទៅតាហើយយើងយកចូលមកតាអ្វីនឹងជារឿងពញ្ញាបាក់ម៉ៃនឹងទទួលស្គាល់ការសង្កត់ទៅតាមទីមានមានពិតនិងពិតមានមានទៅឲ្យលើនឹងយកបាក់ឡាយយូរឡាយយូរតាមយូរនេះណាស់តាមតាមការណាគ្រប់ជុំគ្រូទេពីព្រោះនេះតាមពីណោះសម្រាប់ទីជួនក្នុងឯកតាទេទីទីតែមកឯកតាដែលចាំឲ្យឆ្នៃបាក់បាក់នៅក្នុងរដ្ឋបាលខ្មែរយើងចាប់បានលើគម្រោងកសាងអភិវឌ្ឍផ្លូវទឹកដែលជំរុញឲ្យសិល្បករសេដ្ឋកិច្ចរបស់យើងកើតឡើងរឿងរ៉ាវទីបន្តចុះមិនកើតឡើងកើតឡើងក្នុងទីបានចាំឲ្យយើងជួបគ្នាដោយមុខគ្នាត្រូវហើយជួយឲ្យរះស្ទះតាមដំណើរការអភិវឌ្ឍន៍ទៀតគ្រប់ជំរុញទៀតអញ្ចឹងតាមចំណុចនេះខ្ញុំកណ្ដាលខ្ញុំបានយកជាខ្លួនឯងស្ទាត់នៅទទួលនេះមិនស្គាល់តែក្នុងទឹកដីប្រឆាំងចិនស្រុកអង្គពួរខ្ញុំស្ថាបខ្លួនខ្ញុំជួបពីតាពីខ្លួននេះតាមជាប្រកាសអន្តរជាតិតែប្រធានស្រែគឺមិននិយាយឲ្យលើហើយមិននិយាយឲ្យខ្វះអំពីជាតិទេទេថាព្រឹងតែដែលមានតាមតាមពីសម័យប្រាក់មិនត្រូវបានរកកលទេគឺរាប់ចាប់ពីចំណុចជាជំនាញតែចំនួនមិនដែរអាចមកឯកតពលហើយណាហើយក្រៅប្រទេសឆៃនេះគឺទីតាមបាត់ព្រំដែនរហូតហើយកងកម្លាំងស្មាំតាទីព្រំដែនទីនៅព្រឹកកន្លែងគឺមានតោះអាហារនេះមកលោកគេមួយតែខ្ញុំមិនគួរជាជាពុទ្ធសាសនាជាតែកម្មាធិការគ្រប់រូបទាំងក្នុងប្រទេសនិងការប្រទេសគិតនៅថាមកគុំទៅលើឲ្យគេដដែលដដែលចាប់បាញ់ចូលទៅចិនផ្សេងមុនខែតែគេតែយើងយកច្រឡំណាមកគុំទៅលើឲ្យគេដដែលដដែលគិតថាចាប់បាញ់ចូលទឹកប្រហូតដល់ដាក់តែនៅក្នុងអាប្រទេសខ្មែរតែក្នុងប្រទេសខ្មែរតែណាត់ចោចាបោះព្រេងបោះហើយការពៀតអីបើសិនតែគុំចំណិតអត់ជួយហើយការទិញចូលរបស់ទីជនទាំងពីរប្រទេសគឺការធ្វើទៅតាមត្រកព្រំដែនត្រឹមត្រូវហើយការលើកចូលខ្លះមកទៀតក្នុងបណ្ដាប្រទេសអត់ទេរាល់ហ្នឹងគឺអត់ចង់ការពេលថ្ងៃអីទៅយកមិនអត់ដល់ដែរប៉ុន្តែខ្លាំងថាពីគាត់បានរៀនប្រទេសទីក៏មានរៀនប្រទេសទៀតអត់ទៅទៅគេតើអនុម័តឲ្យស្ដាប់របស់គេចូលឲ្យយើងតើអនុម័តឲ្យស្ដាប់របស់គេប
ន្តែវាមិនមែនថាបិទចិត្តហើយសំត្រង់នោះទេប៉ុន្តែថាការដែលរំកិលរបៀបចូលតាមចិត្តមួយនិងទៅមួយគឺអត់ស្ដាប់ទៀតទេតែឥឡូវមកដល់ចំណុចតែប្រាំប្រែហើយចាប់ពីឯងមិនបន្តពីប្រាំប្រែទៅខាងតែមនុស្សទីតទៀតហើយកាត់ព្រៃនេះក៏ខ្ញុំបដាដាច់ណាស់ហើយព្រោះនៅតកហៈមកណាសម្រាប់ជាតិមិនទើបតែប្រើត្រៃទៅចាប់ពីនឹងទៅវិញអញ្ចឹងលោកយុគនេះមិនស្គាល់មកត្រៃទេលោកឯងបានរកតាមពីត្រៃអញ្ចឹងមានតែ7ខែពិនិត្យ4ខែហ្នឹងហើយព្រោះជាស្នើជាចំណុចបោះអង្គលោកជាពុទ្ធសាសនាអស់ហើយអ្នកដែលនាំទៅលើស្ដល់ស្ដល់ហ្នឹងគឺថាអំណាចការឯកភាពតាមខែមួយមួយទៅជាត្រៃត្រង់ដែរតាមមូលដ្ឋានរដ្ឋកម្មរបស់ប្រទេសនេះពិសេសអាញាធរគុំគុំវិញជាមរៈក៏បានទួលលោកឆាយឆាយស្ទឹកទួលពីពលរដ្ឋដែលនៅតាមបាយក្រុមដែរថាគាត់អ្នកស្រុកនឹងគាត់អ្នកស្រុកនឹងនៅតាំងពីខាងណាមកនៅតាំងពី79មកម្ល៉េះដូចជាទួលយ៉ាងសំខាន់អត់មានប៉ះតោតណាទេហើយខ្ញុំស្នាស្នាព្រោះតែបានទៅលើស្ទល់អាចំចំណុចណែតែគុណប្រាណនឹងគុណមានឡើយទេគាត់ថាទៅខុសថាបណ្ដាគ្រឹះបាត់ទៅណាទេហើយប្រសិនទៅទីយ៉ាងណាតាមយេតាមតាមស្មៃអាចគួរប្រកាសនៅសំណាក់បងអពុជាហើយគួរហើយនឹងជាប់គ្នាទៅនឹងប្រាណនឹងកាលមកយើងតាមអាចអានបាទហើយចូលទៅគេមកយ៉ាងបាទអញ្ចឹងតែតោត្រែព្រៀងជាតាមបន្តរបស់តែត្រែព្រៀងវាមិនអាចត្រឹមប្រទាំងខ្សែនេះអត់មានទេអញ្ចឹងគឺថាអ្វីដែលទីចំចាប់ដែលខ្ញុំបានស្មារតីលើមកពីនេះគឺតែសូមឲ្យជាបរិបទទាំងអស់មានការស្ម័គ្រចិត្តទៅថាទីខ្សែទាំងអស់ទៅនេះក៏មានពីការទីផ្សារឯកសារអតីតកាលរបស់ប្រទេសអាមេរិកប៉ុន្តែវាទំនើបយូរតែអភិវឌ្ឍទៅជាងនេះមានគួររីកចម្រើនខ្លាំងណាស់ទៅពីនេះបើចង់និយាយពីនេះណាស់បានយើងនៅមិនណាស់មិននិយាយនិយាយគេមិនយល់ក៏យើងមិនបានដែរអញ្ចឹងណាមនុស្សមិននឹងជារបងដែរអញ្ចឹងមនុស្សមិនដែលទេអ្នកកាន់តូចណាស់គួរខកចេះតែចាប់យើងថាគេអាចខកតែយើងថាគេមានបាក់បែកផលឆាក់ទៅតែប៉ុន្តែមនុស្សគឺសំខាន់ណាស់តែយើងចេះតាមរបស់ពីពលកាទៅជាពីជំនុំតាមរដ្ឋកម្មជាទីជាមូលថាហើយរដ្ឋបាលធ្វើនៅអញ្ចឹងខ្ញុំមិនមានទឹកថាព្រះរបស់ក៏ជាអង្គដូចតែយល់មិនដឹងព្រះរបស់ក្រ
ុំតែនេះមកធ្វើស្រីតាមបណ្ដោយស្រុកស្រុកតាតោះព្រះសម្ដេចទីណាសម្រាប់ខោស្នាណាបាទអញ្ចឹងចាំទៀតគេទៅវាយកន្លងនេះអត់មានបាក់ចិត្តអត់ស្អីទៅទៅបានតែណាទៅឡើងតែអញ្ចឹងតែគេខ្លៅនោះអត់មានណាតែលើខ្លៅនោះកិលទេលោកគេផ្លែតាមបាត់ប្រមាណគេយ៉ាងមានណាតែលើខ្លៅកិលហើយបើតែគេឆ្លងចាំទៀតទៀតយើងបានដល់ផ្លូវយើងថាថាទូកទៅទៅវិញតែប្រកបតែអាចឲ្យយើងនាំគ្នាមកលេងច្រើនទៅតែអីអីនេះចាំសង្ខេបខ្លួនគឺថាការបាត់បង់មកតាមលើព្រឹងអាចតែបាត់បង់ទៅតាមខ្ញុំមិនដឹងថាយើងក្នុងឆ្នាំនេះយើងមិនមានថាបាក់តែបន្តែតែក្នុងសម្ព័ន្ធការប៉ុន្តែឥឡូវនេះខ្ញុំអត់ថាតែខ្ញុំបកកាយខ្ញុំសូមរៀនអ្នកថាទេអ្វីដែលខ្ញុំកតាសំខាន់គឺថាចូលមកយើងតែរកការរបស់ឯកគហើយតែរកការមិនមែនតែរកការទឹកចោលទេគឺតែរកការឲ្យមានការអភិវឌ្ឍអញ្ចឹងទៅរកការបានលើជាស្ដាយរកការអភិវឌ្ឍហើយបើយើងទៅប្រឆាំងជាមួយនឹងការអភិវឌ្ឍទៀតអាហ្នឹងវាតែសង្ឃុំខ្លួនណាស់ពីការដែលហើយបានគេលើកបានបានគេយកបានហើយបើយើងយកទៅចាក់ទឹកឲ្យស្រោចទៀតនៅទៅបន្តតាមបាត់បាត់ប៉ុន្តែបើយើងធ្វើមានតាមមកយ៉ាងណាហួតមកទៀតយ៉ាងណាទៅតាមទៅមកយើងគឺចាក់គ្នាហើយមិនសូវឲ្យជាជាក់ចាំបណ្ដាស្នាប់ទៀតទេប៉ុន្តែសូវឲ្យជាជាក់លើសក្តីពិតតែព្រោះតែព្រមមួយនៃប្រតិភពរបស់ខ្លួនហើយគឺបកាយខ្លួនតែប្រតិភពកលលផលសក្តានុពលប្រតិភពរៀងខ្លួនបង្កើតជាពិតវានៅជាមួយគោឯណាគោមានសក្តានុពលរបស់គោគោមានប្រតិភពរបស់គោបន្តែប្រតិភពពិតគឺវានៅជាមួយនឹងគោឯណាយ៉ាងគោថានៅខថាបាត់បន្តែអគោរត់ទៅណាទៅនៅដដែលដដែលយ៉ាងបើយើងនេះមិនទៅតាមខ្សែទេឥឡូវផ្លូវមិនគួរតែមានកន្ទួលខ្លះផ្លូវព្រោះកំហំខ្លះប៉ុន្តែធ្វើដំណើរមកបានចំណាយតាមខ្សែទៀតបើទិញទៅនៅមកតប៉ុណ្ណឹងវាថាអត់ពីមានណាចាក់ថាឡានទៅទូណាហើយទូមកតាមដំណើរដល់ចំណាយហ្នឹងហើយបើអត់មានទឹកអីបាត់តាមហើយទីតាមថាផ្លូវដែលធ្វើហ្នឹងទឹកតែមានទឹកទីទៅក៏អាចទៅវិញទៅបាត់គាត់ទៅហើយតែខ្លះនេះក៏គួរទៅតែបានឈឺលើមកថាអត់មានហើយណាហើយតែគេចិត្តតាមដល់ទៅបាត់គឺមិនគួរទៅខ្វាយទៅអត់មានលើអាសមាទេតែខ្វាយយើងរស់នៅអាឡើយហ្នឹងក៏កំពុងតែនៅមកពីចិត្តដែរតែខ្ញុំចង់បណ្ដាថានិយាយតែខុសសូមឲ្យជាគាត់ណាត់ដល់មានសន្តិការចុះចូលរីរីនឹងទទួលយកអ្វីទៅតាមពិតសម្រាប់តែនៅនិយាយត្រូវសូមឲ្យវិញជឿចែកចម្លែកតែត្រូវនឹងបណ្ដាថាស្លាប់តាមដែរតាមពិតមានមែនមែនអត្រប់ទេគេប្រាប់ផ្នែកយើងណាមែនអត្រប់ទេចូលត្រាប់បំផុតបន្តែឆ្លោតទេរហូតដល់ទៀលទីមួយទៅហើយការទៀលនេះបើតែទៀលបាក់អ្នកមាននៅដំណងល្អគឺហើយប្រកបតែប្រតិបត្តិទៀតយើងអាចប្រកាសប៉ុន្តែអ្វីដែលត្រួតបារម្ភយើងទាំងអស់គ្នាមិនមែនថាត្រួតបារម្ភទេអត់ទេត្រួតបារម្ភថាទៀតទៅលើរឿងបញ្ហាហើយមនុស្សបង្កើតប្រតិបត្តិមិនអាចដាក់ខ្លួនទេ
ិចឹងទៅតែធ្វើឲ្យយើងតែអត់យល់ទុកទេអញ្ចឹងកណាប្រដាប់ប្រងតែខ្សែនិយាយស្ដាប់គ្នាលេបបានមនុស្សកថាណានិយាយស្ដាប់គ្នាលេបបានប្រហែលតាអញ្ចឹងថាទុកប្រើទេដល់មនុស្សស្ដាប់គ្នាលេបបានប៉ុន្តែបើមនុស្សស្ដាប់គ្នាបានទុកក្នុងសង្គមព្រោះតាដែរក៏អត់ប្រហែលតាយើងប្រកាន់ទុកណាព្រោះតាយើងរៀបការទីនៅប្រពន្ធគឺដើម្បីស្ដាប់ព្រោះតាមួយដែលមានប្រពន្ធហើយបន្តនៅទឹកចានជាតិរបស់ខ្លួនឲ្យដល់ទីកន្លែងខ្លួនឯងមិនមែនតាហើយដើម្បីមកដាក់ខ្លួនទេយ៉ាងណាមិញរៀបរាប់ថាពិបាកតែខំទុកពីទីជាតិរបស់បានសង្គ្រាមរាប់ដៃក្នុងប្រទេសរហូតដល់បង្កើតឲ្យមានរដ្ឋមួយដែលទទួលបានសេដ្ឋកិច្ចទៀតគឺដើម្បីបន្តអាហ្នឹងចាប់ដល់កូនចៅរបស់យើងជំនាន់ក្រោយមិនមែនបង្កើតមកអស់ទាំងប្រទេសអស់ទាំងលើទៅខំទៅពេញប្រទេសប្រទេសសម័យមុនមុនស្លាប់ទាំងមនុស្សរបួសទាំងសួតឯងឬអ្នកដទៃតែយើងគ្រួសារបងប្អូនដើម្បីដែលបានដីស្អាតហើយឲ្យគេរៀនរួចទៅនិយាយតែតែយើងមិនអត់កាត់តាមនៅជាមនុស្សទៀតព្រោះយើងខាត់ដែរចុះតម្រង់តែរត់មួយតែមួយបើមានម្នាក់ពីរអ្នកខូចទៅមិនដាច់ខូចទៅអត់ទៅដល់ស្បមនុស្សដែរតាហាទៀតទៅទៅរបស់ខ្លួនហ្នឹងអញ្ចឹងខ្ញុំមិនដាច់មកនេះមិនដាច់ទោះមកឲ្យអ្នកណាទេបន្តែទោះមកឲ្យជាពុទ្ធបរិស័ទទាំងអស់ជាពិសេសខ្មែរយើងខ្មែរមួយម៉ាត់អត់រាប់ថាដាក់ដំណោះត្រេកការជារៀបតាមការអត់ត្រង់គឺជាពិសេសក្នុងរដ្ឋមួយជាពិសេសក្នុងប្រជាជាតិកម្ពុជាផងយើងចង់ឃើញថាប្រទេសទីតំណាងផ្សេងបាទក្រុមរបស់រាជរដ្ឋាភិបាលមានជំនឿទៅជាដាក់ទៅយុរៈត្រីស្ថាប័នអភិវឌ្ឍន៍ទៅទៀតគឺកសិកម្មដែលដាក់ដំណាំនៅទឹកដីគឺជាប្រភេទទឹកដីចំណងចូលផ្ដាំកើតអភិវឌ្ឍន៍ជាប្រភេទយុវតីចំណងក្រោយដែលនៅបតិកម្មវិទ្យានៅជួយហើយមានការផ្ន់ទៅទីតាបន្តឬបន្ថយនៅព័ត៌មានទឹកនិតទឹកអាកាសជាទឹកទឹកអាកាសជាទឹកនេះធ្វើឲ្យយើងលែងយកទឹកចិត្តនៅខែខ្លួនឯងរហូតយើងដល់អាចទទួលកំពុងតែបកលអាចតកៅទៀតឲ្យទៅទឹកអាយុត្រឡប់មកតាមពីអ្វីដែលជាកតាសំខាន់សំខាន់ជាពិសេសមូលហេតុអត្តមន្តក៏ដូចជាសក្តិភាពចាក់ដែរទៅទៅខ្ញុំបណ្ដាស្មារតីថានេះអត់មានអីនិយាយទេក្នុងខ្ញុំបណ្ដាដែរតែខ្ញុំគ្រប់ដែរនេះទេបន្តែក៏ទៅចុះមកផ្ទាល់ចុះលៀបបន្ទីរទាំងដល់ការអស់ត្រឹមដែរនេះមកតាមទៅគូវារហូតទៅឯដល់មកបាក់ខែទាំងពីរហ្នឹងមានខែកុំខ្ញុំមួយថាទៅដែរអានេះក៏ទៅជាឯងត្រង់ដែរមិនបីទៅមកមិនមិនគឺចាំតែបានឲ្យទៅទៅទៀតដែរប៉ុន្តែអ្វីដែលជាអំណះអំណាគឺថាគឺស្លាប់តាមពីសម័យអាណានិគមនិយមប្រាប់តែបាក់គូគេហើយរបស់នោះគឺថាអត់ចិត្តតាមហ្នឹងឯងពួកវាមរើទីតាមអស់មុនយើងឃើញចិត្តហើយវាទៅបាច់ទៀតហើយយើងថាយើងស្នេហាទៀតតែបុព្វបុរសយើងក៏បាត់ស្នេហាទៀតទៅដែរបាត់ប្រតិកម្មកខ្លួនឯងក៏ស្គប់ចិត្តសម្រាប់ខ្លួនឯងក្នុងប្រវត្តិសាស្ត្រឯងយើងធ្វើទៅចောင်းខ្លួននៅកប៉ាល់ឯងទៅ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 
តែគាត់ហ្នឹងវាយើងស្នេហាជិតតាំងយើងហ្នឹងទៅហើយបន្តែមិនមកបាត់ក្នុងដែនបាត់ខាងពីនំហ្នឹងអញ្ចឹងគេដល់ខាងបាននឹងប្រើចន្ទ្រោចាក់មិនចាំក៏ថាធ្វើតាំងមិនហើយគេគេនិយមថាតែខ្មៅយើងស្រោកាត់ទឹកគ្រៀម530វ៉ាត់ចាប់បាត់វ៉ាត់មកប៉ុន្តែអាចចូលស្រួលមិនថានៅទឹកនៅបាត់ខាងណាឲ្យយើងរត់ទៅវត្តណាក្នុងនោះក៏ថាវត្តណាមានប្រទេសខ្លះរហូតដល់ថាតែទីខាងទីទៅបាត់តាមប៉ុន្តែខ្មែរយើងទឹកទីជាន់ទៅទីខ្លះចេះទឹកទីបានខ្លាំងខ្លាំងតែប្រៃធៀបទៅខ្លួនរបស់ពួកនៅទីចំណាយដែលខ្មែរយើងដាក់តាមតាមពីបាទីណានៅលើអាណានិគមហើយចាក់ឯនេះជាសន្តិភាពនេះជាសន្តិភាពទុកសេះគុំហើយជួយដែរហើយអូខេអឺសន្តិភាពនេះព្រះតែគេចង់ឲ្យយើងបែបហើយវិញជាផ្នែកមួយក្នុងការពុះពីរងទៅកាត់អភិវឌ្ឍប្រទេសជាតិយើងឲ្យបានទូទៅប្រាដើម្បីបន្តកិច្ចការនយោបាយបន្តប្រសើរខ្លួនតាមយុទ្ធសាស្ត្រក្រៅឲ្យរួមនៅក្នុងលក្ខណៈសង្គមអភិវឌ្ឍវិញរួមលៀនប្រតាជាថៃបន្តិចហើយតាមភាសាថ្មីចុះប្រងតែអភិវឌ្ឍប្រទេសអភិវឌ្ឍតាមគោលការណ៍ជាតិទីបានធ្វើការសកម្មភាពចុះបើចាំជាវិលៀនតាមដែលបានជម្រាបឡើងវិញទៀតរហូតចំនួនរបស់ខាងផ្នែកទៀតតែតែគឺឯកាហើយចំក្រោយអត់ដំណឹងតាមជំនឿទីគិតថានេះទឹកដែលទៅឆៃត្រង់តែយុថាជំនឿគេមិនកើតជំនឿតែតែជំនឿគេមានសម្រាប់ថាតែមិនទៅមិនយល់ពីវិស្វករបស់ប្រជាជនវិញតាមម្នាក់ដល់ទៅនៅដុល្លារចំណែកការរកបានមានប្រតិភពដុល្លារចំណែកការប៉ុន្តែដល់តែប្រទេសវាធ្លាក់ចូលសង្គ្រាមឥឡូវយើងទៅធ្វើកម្មកោគឺដោយសារអីដោយសារតែយើងកើតសង្គ្រាមមិនមែនដោយសារការដឹកនាំទេឥឡូវយើងមកហើយមកវិញបានតាមគំសំដែរហើយវាជាមុនដែរហើយរឿងទឹកដីនឹងយើងចេះតបគាត់យើងខកការពារតាមពីលើប្រាក់ខែពលានដល់ជាងកដល់ទៅខដល់ជាងដែរមិនខោទុកអញ្ចឹងឥឡូវថាសិតដុល្លារហើយដល់ហើយក៏មានតែសង្គមវិញអញ្ចឹងវិញយើងគិតមើលអញ្ចឹងវិញហើយអ្នកខែហ្នឹងមិនតើណាអស់អ្នកដែលខែពូនបើបើប្រាក់ខែពីពូនជាងកទៀតជាតែខសម័យនោះមានតែស្លាប់អស់ទេណាទៅតែរូបហើយនៅជាតាទៅតែក៏យើងមិនទទួលគាត់ហើយយើងទទួលអ្នកដែលទៅកើតតាមនឹងរឿងហ្នឹងឥឡូវក៏ទៅវិញគេអត់ដីខ្មែរទាំងណាហើយគេចូលអត់ឃើញចូលអត់ទៅទីណាអានេះដល់ទួលណានៅទួលទៅសពកាត់ទៀតហើយគាត់តាមអត់មកចាំតើយើងទៅលេងមិនតាប់ខ្មែរខ្លួនឯងហើយជឿទៀតនៅខែខ្លួនឯងចាំយើងគេជាប់លើបាត់ទៅទៅទៅមកខ្មែររបស់គេទៅកចោលខ្លួនមកគេទៅលើទឹកថៃទៅលើទឹកវៀតណាមទៅលើទឹកលួយឬយើងទៅផ្សេងទៅក៏មិនចាំបាត់ទេ
អីចឹងគេថាអត់ដល់ប្រអប់ទៅរត់អ្នកក្រទៅតែរត់ក្ររត់នៅណាគឺទៅអស់គ្នាតែបើរត់ក្រយើងស្បតែយើងក្រហើយយើងមកត្រៃឆាំនឹងមានអត់ឯងមិនមានបន្តិចទៅយើងមានយើងចេះតែជាតាមអ្នកដែលចង់ឲ្យយើងក្រហើយយើងដឹងតែធ្វើឲ្យយើងខ្លួនឯងក្រចាំចាំខ្លួនទៅពីវិញ្ញាណទៅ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 បានគេតែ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 អត់ទៅតែបាក់ទៅគេអានេះយូរតែស្គាល់ពីអានេះគេស្គាល់ទៅគេយូរពីគេទៅគេទៅចូលអនអាយតាខ្សែខ្សែតាមិនទៅនិយាយគេហៅទៅតែតែរកអ្នកណាមកទៅកត់តាក់ទៅឲ្យហើយទៅឲ្យបានឲ្យទៅយកព្រោះអញ្ចឹងយើងកំពុងចាក់ឯងប្រវត្តិសាស្ត្រចាំកាយខាងអស់ហើយតែការទៅគ្រាមិនប្រឹងតែមានប្រឹងតែនោះហើយព្រោះខ្លួនឯងរាប់លុយទៅខ្លួនមិនដឹងទៅពេញទេចាំអញ្ចឹងទៅទៅហើយទៅបានទៅលើអញ្ចឹងឥឡូវយើងអត់មានខាតអីទៀតទេសត្វតាមត្រាហើយមានអីនិយាយគឺតែតាមពេលទីទៅចិត្តមិនទៅចិត្តណាគឺវាទៅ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 បែបនេះដើម្បីទៅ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 ដើម្បីជាសក្តីចម្រើនអត់យើងខ្លាចខោអកូនចាំរបស់យើងចាំបន្តគេនិយាយរបស់យើងតែគេស្ដីសក្តីចម្រើនតែខ្ញុំតាមនេះប៉ុណ្ណឹងទៅអរគុណដល់បងប្អូនទាំងអស់ដែលជួយមិនដល់ទៅបានបានអីមានដំណឹងមកថាជួយជួយសម្រាប់សម្ភារៈសម្រាប់ឲ្យមានភាពសម្បូរនៃជំនួយក្នុងការប្រើប្រាស់ទៅតាមបាច់ការសាធារណៈអំឡុងអស់អស់ក៏ថាសម្បូរអាសម្បូរទៅនេះអាសម្បូរទៅនេះផងអាលោកមោទរាបោតាសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានសុខសន្តិភាពតរៀងទៅក្រោមលោកសន្តិភាពដល់ផ្លៃផ្លាតាមបំណងរបស់សម្តេចព្រះមហាព្រះបវរបព្វតីលើក្នុងសម្តេចព្រះរាជាណាចក្រកម្ពុជាសូមឲ្យបានសុខសន្តិភាពអាលោកមោទរាអាលោកមោទរាបាទចំពោះអរគុណយើងទទួលបានសកម្មភាពស្រួលតែយ៉ាងបានសកម្មភាពស្រួលណាជូនបន្តណាគុំជួយតគុំជួយតតាសូមរៀបចំគ្រូក្រោយថាព្រះអង្គមួនទៅដើម្បីបានសូមណាផងយើងញោមសុំសុំសុំទៅតិចយើងចាំមកបងស
សុំសบายចាំទេលើសบายទេយោសบายស្គប់តែតាមស្ងើតែខំណាស់មិនដាក់លុយទៅមិនដាក់កម្មលុយទៅនោមអត់ទៅទៅបាទហើយហើយសบายចាំខាងយោហើយអើកដីស្រុកខ្លួនខេត្តប្រទេសតមូលដែលពិតជាមានអបតាត្រជាក់ប្រព្រឹត្តណាស់ព្រះវត្តមាន10ពុទ្ធោសដល់ផ្លាច់ផ្លារបស់ព្រះអង្គបណ្ដាលទៅទៅចាស់ទៅបានធ្វើដំណើរទៅកណ្ដាលនេះដែរព្រះជាតិដែរព្រះជាប្រជាសម្រាប់ប្រជាប្រដ្ឋខ្មែរតមូលជាតិនោមពុទ្ធោសកាត់ទាំងអស់ដោយថាបានចាប់ទៅដល់មានតម្លៃរបស់ព្រះអង្គដែលពិតជាមានតម្លៃផ្លាច់ផ្លាណាស់បាទចង់សូមអរប្រទេសកម្ពុជាទៅបានសកម្មភាពទៅប្រទេសជំនួសបានទៅចង់ទៅប្រទេសជាតិកម្ពុជាទៅបាទសូមអរប្រទេសកម្ពុជាទៅមានសកម្មភាពមានការសកម្មភាពជាកម្លាំងខារតាបានហើយជាប្រទេសជាតិកម្ពុជាខារតាបានគង់វង្សបាទគូអបាយតទៅអត្តពលសទីបាទចង់សូមជួយចង់កាត់អោបានមន្តប្រពន្ធគលែងគលែងសនុកបានមុនណាគលែងសនុកមកលើមកលើប្រពន្ធគាត់ទៅជិះនឹងគាត តាមពីឈ្មោះឡាយអញ្ចឹងអ្វីដែលពិសេសដែលសំខាន់របស់ខ្ញុំកណ្ដាលស្មោះទៀតនោះគឺជាណែជាប្រពន្ធជាមួយនឹងបងប្អូនជាតិរបស់ទាំងអស់ប្រកបចោតណាស់នៅចាក់ប្រត្រីដែលបានយើងទៅពិនិត្យអត់ទេពីស្ថានភាពប្រំដែនទៅចិត្តទៅប្រំដែនទៅគោកទៅទីតាំងក្នុងថ្ងៃនេះនៅកណ្ដាលស្មោះទៀតបានធ្វើដំណើរមកកាត់ខេត្តត្បូងឃ្មុំជាមួយនឹងខេត្តប្រចេះបានកន្លះថ្ងៃនេះទៅបានឆ្លងកាត់ពីចំណុចព្រំដែន16ក្នុងបណ្ដោះស្មោះតាមតតព្រំដែនព្រះទីហូតមកដល់ត្រង់ច្រកព្រំដែនអន្តរជាតិណែអញ្ចឹងកន្លែងមានកូនព្រំដែនមួយ69នេះត្រូវអន្តរជាតិស្ថាប័នត្រូវណាត្រ
ាស់ក្រៃអាចក្រៃដោយសារតែព្រឹងកណាត់ស្មៅក៏មិនទីច្បាស់លាស់តាមដៅព្រំដែនដែរប៉ុន្តែទៀតលើកទី1ដែលបានដើរឆ្លងកាត់តាមបន្ទាត់ព្រំដែនកម្ពុជាវៀតណាមមិនមែនតែមិនជាប់ចេញចូលក្បែរនឹងទេប៉ុន្តែតើតើបណ្ដោយមករហូតទីខែ4មកដល់ខែ1ក៏ទឹកតែជាលើកទី1ដូចនេះចឹងហើយមិនស្គាល់ខ្ញុំមិនតាក្បាច់លោកប៉ុន្តែតែតាសម្រាប់ទៅលើព្រះអញ្ញាតមូលដ្ឋានជាពិសេសក្រោមគណៈនិកាយសាឯកជនខែព្រះវិញ្ញាណបុរាណរបស់ជួយសម្រួលហើយក៏មិនមែនតែខ្ញុំមកកំណត់បាទទៀតពីតែម្នាក់ទេលោកសំប្រព័ន្ធលោកអាចារ្យយើងខកអាណានមកបាទទៅទៅទៅដល់ជួយជួយទៅណានរបស់គាត់នេះណាទៅមកគ្នាណាអបិលតែទៅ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 រកគាត់ទៅទៅការព្រួយបារម្ភទៅការបាត់បង់នៃអសត្វបាយជីវិតរបស់ខ្លួននេះតែការព្រួយបារម្ភរបស់ពួកគាត់ទាំងអស់វាគិតទៅចាក់បាយឬក៏ដូចស្ដោះដែរដែរទេអានោះគេយកកណ្ដាលថាទៀតគឺកណ្ដាលចាស់ហ្នឹងទៅណាយកទូថាទៅទៅកណ្ដាលបាទមកទូថាទៅវិញមកឲ្យជាបន្តនេះចាំទៅថាបន្តណាយកទៅលើតទៅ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 យើងបានធ្វើដំណើរដល់វត្តសកលទីរានហើយវត្តកសោឥឡូវមកក៏យកទៅហើយនេះក៏រកទៀងទៅទៀតដែលបីរចាំបាច់ក្នុងកណាត់ថាចង់ទួថាយើងទាំងអស់ចាត់តែជាអ្នករស់នៅក្នុងស្រុកឈ្មោះនឹងដែរទេទាំងអស់គ្នាយ៉ាងណាដែរទៅទៅណាប្រមាណឆ្នាំមកដល់ខ្លះមកឯណាមកណាមកនៅនៅទី30ឆ្នាំដែរអឺនៅលើទី30ឆ្នាំមានច្រើនអ្វីឆ្នាំកន្លះចំណាយដូចនេះស្វាគមន៍ដល់ចង់ទួប្រមាណទេថាយើងរស់នៅក្បែរព្រំដែនហ្នឹងតែតាំងពី30ឆ្នាំមុនរហូតមកដល់ឥឡូវព្រំដែននេះវាខិតមកមុខដែរទេមកពីណាអត់មកឆ្លៅរកទៅថាស្មារតីហើយហើយមកលេងលើខោតែដល់ដៃហើយសម្បត្តិទៅប្រោឲ្យមិនទៅដាក់តែដល់ទៅប្រោនេះប្រហែលជាមិនដល់ទៅជាសក្តិភូមិឲ្យយើងទាំងអស់ចូលទៅនៅលើដៃដែលជាសក្តិភូមិដែលនៅលើ30ឆ្នាំហ្នឹងលោកតាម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 មកដល់បច្ចុប្បន្ននេះមានការបាត់បង់នៃសកម្មភាពហើយនៅបើសិនជាអត់មានបាត់បង់ទេសូមឲ្យពីបុរាណក្នុងទីនេះត្រង់ត្រង់ស្នួលទៅអស់នេះចាត់ចែងទៅជាខ្មែរមានជឿជឿទៀតហើយបរិស័ទចាត់បុត្រទាំងអស់
គឺគឺគឺតាត្រូវថាអធិបតេយ្យភាពរបស់យើងក្នុងខេត្តជាងនេះអត់ដាច់ទៀតអត់បាត់ទេចំណាយទៅមកយើងហុកយើងចូលរៀនហើយយើងមកព្រៃជាបញ្ហាសម្រាប់ជួយគ្រួសារទៅអីហើយយើងត្រឡប់មកជួយគ្រួសារដែរញ៉ាំប្រយោជន៍ឲ្យតែចំណាយវិញគឺបានតែថាយើងគួរតែជួយគ្រួសារទៅបញ្ហាសេដ្ឋកិច្ចរបស់ប្រជាជាតិសេដ្ឋកិច្ចរបស់សង្គមគ្រួសារសេដ្ឋកិច្ចរបស់សហគមន៍សុខភាពសង្គមសិលធម៌សង្គមការបង្កើតខ្លួនឯងឲ្យបាននៅសមត្ថភាពប្រសិទ្ធប្រកបនឹងជាក់លាក់មួយមិនថាតាមការសិក្សារៀនសូត្រឬក៏តាមការអប់រំតាមរបៀបនៃការបង្ហាត់បង្រៀននៅចំណុចជំនាញពេញៗទេចូលឲ្យស្មារតីយើងត្រឡប់ទៅប្រឹងប្រែងរៀនទៅវិញហើយគ្រប់គ្រងគ្នារៀនតែចូលប្រកាន់ថាដែលនេះចាក់ដីដំណុះប្រកបដោយឯកទេសគឺរៀនទាំងអស់នេះវាអត់ទៅយ៉ាងណាអាឡូស្មារតីចំណាយរៀនតែរៀនទាំងអស់នេះគឺតែស្ថិតតែទៅបថាបើបាទអានប្រាប់តែបាទទៅគឺទឹកគូតែបើមិនបាត់ទេគឺយើងឆ្លើយបតាមកិតទៅព្រោះវាតែយើងទីនេះអត់មានលំនឹងទៅខាងណាទេប្រកាន់នៅអភិជាតិគឺជាផលប្រទៀនប៉ុន្តែលើយកតែរិទ្ធិមិនទឹកចូលមកដែលយកតំណែងតែយើងទឹកជាយើងតែការពារបានមកចូលឲ្យយើងនៅតែបន្តប្រការដាក់ពីអញ្ចឹងហើយទុកជួគ្នាគ្រូតាមួយជួគ្នាចំណេះណាលោកទាំងឡាយចំណេះណាទេយើងអត់មានចំណេះទេយ៉ាងណាមួយប្រទេសជួបមួយបើជួគ្នាហើយបើជួគ្នាពីគោះរឿងផ្ទឹកណាវាគាត់ដីបន្តិចប៉ុន្តែបើជួគ្នាពីគោះតែរឿងមិនផ្ទឹកគាត់ដីទេគាត់ដីទេគាត់បើអត់ជួគ្នាទេឥឡូវថ្ងៃនេះសូមអរគុណដែលបានមកដល់ហើយត្រង់ដាក់បានបន្តព្រមដែរក៏មិនវែងប្រមាណដែរហើយតែបន្តដំណើរទៅទៀតដល់ខេត្តមណ្ឌលគិរីរតនគិរីហូហែអញ្ចឹងទៅហើយនឹងពិនិត្យមើលគឺបងប្អូនជាតិអង្គាជាតិជាតិបងជាតិជាតិបាទជួយផ្លាស់វិជ្ជាឲ្យជាតិរដ្ឋដែលនៅកណ្ដាលប្រទេសឲ្យបានអង្គងទោះការគាត់នៅកំពុងស្នាមបាត់ដំបងទោះការកំពុងទីអីកំពុងធំអីក៏អត់បានមកនៅជាតែទៅយើងទេអញ្ចឹងហើយការដែលបានគ្រាន់ពីពុទ្ធសាសនាដែរក៏អត់ទាន់មានជាតិលំទលាយដែរអញ្ចឹងហើយសូមឲ្យបងប្អូនជួយជួយក្នុងការគោះបង្ហាញអំពីការពិតជាយើងពីយើងការបែកបាក់នៅតាមគីទួតក៏ដោយជាយើងនៅការបែកបាក់រវាងខ្មែរនិងខ្មែរលឿនគឺឲ្យប្រទេសជាតិយើងធ្លាក់ចុះទៅក្នុងភាពឆ្នៃនៃតាមមួយដែលពិបាកនឹងបាក់ក្រៃដើម្បីឲ្យខ្មែរជាផុតពីសម្បត្តិក្នុងព្រះតំបន់ខាងមុខខ្ញុំមកណាស់សាទរជឿនឿដល់បងប្អូនជាតិជាតិអស់ព្រះសង្ឃក៏ផាទាំងអបិជនទាំងអបាសកបាវិការគ្រប់នៅលើការនយោបាយនៅលើការសាសនាសូមឲ្យ
មានតែដូចជាអត់ជាតែជួយទទួលយករឿងទឹកហើយឆាយបកនៅរឿងទឹកប្រាជ្ញារឿងមិនទឹកដើម្បីឲ្យសង្គមយើងខ្លាចជាសង្គមមួយដែលទទួលបាននៅព័ត៌មានជាក់លាក់ព័ត៌មានបកប្រទីលមិនមានការបំពុលបំផោឬបំផុសបំផុលឲ្យមានការបែកបាក់ទៅតាមនយោបាយផ្នែករួមនៅក្នុងសង្គមបច្ចុប្បន្នហើយចូលមកយើងចាត់ការជួយគ្នាស្រឡាញ់គ្នាគោរពក្រោមក្រោមកូននៃបកប្រទីលក្រោមលោកបកប្រទីលព្រះមហាក្សត្រក្រោមលោកបកប្រទីលនៃប្រពន្ធសាសនាក្រោមការដឹកនាំរបស់ព្រះរាជាភិបាលដែលបានបោះឆ្នោតឲ្យប្រជាជនបានបោះឆ្នោតជាតិហើយដើម្បីជាប្រយោជន៍តើយើងបច្ចុប្បន្នតតារាគុតកូនចៅយើងផងតើយើងជាអនាគតប្រទេសជាតិយើងតតមុខផងចាំចាប់យកកណាត់សំភីនចូលរួមក្នុងកិច្ចការរដ្ឋាភិបាលសុខាភិបាលទៅបៃតងការការពារអង្គទាំងឡាយតអបាយតពិសេសហើយរដ្ឋាភិបាលបានតាមពិចារណាឲ្យទទួលបាននៃសកម្មភាពសេរីភាពវឌ្ឍនភាពជាបរិបទរៀបទៅចន្ទោមអនុមោទនីហើយចឹងអត់នេះទេទឹកមានគុណភាពទេយកមកបោះសាច់ទាំងអស់ចូលដាក់ថ្មីពលទីវិការទាំងអស់យើងនៅអនុមោទនីអនុមោទនីបរិង្គាទៅប្រឡងជំនឿនោះមានកោសាសូមអរគុណកម្ពុជារុងរឿងចម្រើនសូមអរគុណកម្ពុជាខ្សែកិត្តិយសនៃពូទីទៅពេញតកលលោកសូមអរគុណតមូលបានផងតាមរៀបចូលព្រះសច្ចមនីសម្មាសម្ពុទ្ធរួមប្រាសាឡាថេតន្តេបរាំងសុខាយសូមអនុមោទនីទុក្ខបតាចណបទុក្ខបយាបតាចណបយំទីយើងតែយើងពេញណានៅទីទាំងនេះរសាទេតែបានណោយ៉ាងកាញ់កុសលកម្មន្តាតាចន្ទរយ៉ាងនមកាយេមកវាចាំកាសញ្ញោអបិយកតាតាអសញ្ញោកតាំបញ្ញអលង្មៃហានសាពេត្រទីតវេនយតានសវិទិតានតំណៃបញ្ញអលង្មៃជាជាចតាតនាជាណន្តទេវៈកំផានិវេតយំសាពេលោកកំមៃទេទុអន្តហារហេតុតាមបញ្ញាខចណែសាពេលផានចេតសាតេលមោគនីអនុមោទនីបងពុទ្ធិចបញ្ចប់ទូលព្រះបង្គំខ្ញុំព្រះករុណាតម្លែងឲ្យព្រះពុទ្ធោសងព្រះមន្ត្រីចៅព្រះអេរានុធរៈគ្រប់គ្រប់អង្គខ្ញុំជាពុទ្ធបរិស័ទក្រមអធិបតីភាពយោមឯកតាយោមបាខនឯកតាអភិបាលនៃគណៈអភិបាលខេត្តប្រទេសនៅរុកគំទីព្រមទាំងសហការីយោមសាណាអភិបាលនៃគណៈអភិបាលស្រុកស្មួយព្រមទាំងសហការីយោមខ្ញុំជាពុទ្ធបរិស័ទទូទាំងស្រុកស្មួយខេត្តប្រទេសទាំងមូលដូនប្រមែប្រមោទភាពផលប្រសានិកាងត្រឡាយទឹកទឹកកសោជូនតាដ
ដួងវិញ្ញាណខាងនៅកពះវរៈបរោះខ្មែរតែបានសូរណៈយុទ្ធទៅតាមទៅសវណ្ណភូមិនៃទឹកដីហើយប្រទេសទៅនោះសូរវិញ្ញាណខាងប្រវិញ្ញាណខាងទៅអនុមកអនុមោទនាបុណ្យកុសលតែកើតឡើងអំពីការសំដែងលើធម្មទានក្រមខិតដីជារបស់ព្រះធម្មវិញ្ញាណវាស្័យបណ្ឌិតចន្ទមនីបាននិមន្តដំណើរទស្សនកិច្ចលើតាមព្រំដែនមេខេត្តទឹកដីខេត្តទេទាំងមូលសូមបន្តសាទរអនុបានសម្រេចការប្រវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌរបស់លោកបានជាបច្ច័យរួចចាក់ទៅពោទាំងឡាយទាំងពួងបានទៅកាត់នៅក្នុងសុគតិភពតាមនឹងសម្បត្តិជាភយភាពដើម្បីគ្នាគ្នាថ្លៃទៅជាបការៈដល់ទៅឡើយអនុមោទនាអនុមោទនាបងអនុមោទនាកុសលបាទសូមអរគុណនៅអរគុណដែលសូមយកយើងទៅកោតទាំងអស់បាទជំរឿនអរិយបតឯកានព្រួយសบายចិត្តទេយើងអរគុណតបតគ្នានៅបតឯកអមអ្នកវិស័យបណ្ឌិតច័ន្ទមលីសบายទេយើងសบายទេសบายឲ្យបានសុខគ្រប់គ្រប់គ្នាណាយើងសบายបងប្អូនអាយទៅទូសំណងកោះអូយយោយោបងធ្នូ2ហ្នឹងហើយខ្ញុំនៅចរណាចរណាចរណាអូយសត្វតាមរឺសត្វតាមរឺហ្នឹងគេសុំមកចូលហ្នឹងតាសុំមុនតែថាជំរុញទៅសេះសោតឯងមានបាត3អង្គទៀតអូចូលផ្សារហើយទៅសាប់ឯងឡាយជីសសឃើញដូចហ្នឹងតាំងពីជាប់ព្រំដែនមករហូតមកដល់នេះអូនេះហ្នឹងចប់ស្តុបហ៎ចិត្តឡាយអ្នកភូមិឲ្យឡាយមកកោបហ៎ចាំតែមើលពពាត់មកទាំងអស់ហ្នឹងទាំងកៅភូមិយកអីហ្នឹងទាំងអស់ហ្នឹងមកតាមទាំងអស់គ្រប់កន្លែងហ្នឹងឲ្យតែកៅមកទាំងអស់15មកទាំងព្រឹកទាំងច្រើនជាងចូលឆ្នាំទៀតណាចូលឆ្នាំកាលទៀតហ៎តាមណែនឡើងឆ្នាំណែនកាលមកឃើញណែនពេញនឹងផងអញ្ចឹងតផាប្រហែលចាំមានបលិសចោលមែនពីដល់ចាំទៅហើយដល់ខាងតែមិនមិនប្រាប់ជាការពារហ្នឹងពេញមកវត្តហើយចាស់ហើយលេងទៅវត្តហ្នឹងលេងជីវិតមិនដឹងបាទលោកគ្រូធ្នូ2ចាញ់ញ៉ាំឡាស់នេះមួយទៀតហ្នឹងហើយហ្នឹងចំណាញ់ហ្មងអូស្ទះម៉ែអោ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 ញោមអើយញោមណោះ
តតាមណាស់ទីលោកគ្រូធ្នូពីរលោកហូតទាំងគាត់ធ្នូឡងធ្នូឡងអីយ៉ាណាគាត់ដល់សាដល់សេះសអត់ខ្ញុំនឹងមកវិញដែរមកខ្ញុំមកផ្ទះមកគុំកន្លែងមកគុំវិធ្នូតាំងល្មុតតាំងអីនោះបវាន់បវាន់ខ្ញុំចាំមើលឃើញឃើញឃើញមកក្នុងហ្នឹងមកវិការ៉ាស់វិអីក៏មកដែរនេះទៅជាគាត់ទៅចូលមកបោកគាត់ព្រិចញ៉ាំទៅទៅសាប់ទៅចាំបើបើបានគុំបាក់តាមក្រោយយូរទីបួបានតង្ហាលដាក់ទេហូឡូយខ្លាំងដល់តាមនឹងលើរីបាត់ដបលដល់វត្តសងខាងមកនោះញ៉ាំមកញ៉ាំខាងកាយសុខសប្បាយសម្ញហត់បលងាយជើងដល់កន្លែងស្មាត់ព្រំដែនហើយបានតើញាតិនោមព្រំដែនត្រពាំងស្រែដែលស្ថិតនៅក្នុងភូមិត្រពាំងស្រែឃុំពីធ្នូស្រុកស្នងខាត់កោចេះសម្ញព្រះអង្គបានត្រួតពិនិត្យបានតែកណ្ដាលនេះអបកោព្រំដែនបានតើញាតិនោមហើយនេះពងបន្តដំណើរឆ្ពោះទៅកណ្ដាលខេត្តមណ្ឌលគិរីបន្តសម្ញញោមជួយแชร์ទាំងអស់គ្នាបន្តទទួលមិត្តមើលទស្សនកិច្ចទាំងអស់គ្នាបើបានភៀងសម្ញឥឡូវហើយដូចញោមថាអញ្ចឹងណាពេលព្រំដែនបន្តជិតណាស់តិចណាដល់ផ្លូវខ្នងហើយមិនប្រើផ្លូវលំចុះសម្រាប់ព្រមគឺចាត់ការប្រាំងប្រៃសង់អំណាដោយព្រះសមុទ្រអបតាព្រះគ្រូធម្មបណ្ឌិតវិស័យបណ្ឌិតចន្ទនីនៅក្នុងខេត្តនេះរួមជាមួយនឹងរដ្ឋបាលស្រុកខេត្តចេះអួយផ្លូវចូលដល់ផ្លូវលំញាតញោមមិនស្រួលនេះចាំផ្លូវកវ៉ាត់ទេញាតញោមនេះផ្លូវកវ៉ាត់ព្រំដែនហើយអាចជិះផ្លូវស្រួលញាតញោមអាចមកបានណាជិះមកស្រួលលហូតាមកវ៉ាត់ព្រំដែនហ្នឹងបានព្រោះញាតញោមចាំយមនាថាភាពឡាយឲ្យឃើញផ្លូវកវ៉ាត់ព្រំដែនណាផ្លូវកវ៉ាត់ព្រំដែនហ្នឹងឡានជិះចូលមកស្រួលទេទៀតជិះចូលមកស្រួលណាចាំងតាំងពីមេមត់មកណាតាំងពីព្រំដែន16ណាកោះថ្មរហូតមកណាផ្លូវតាមផ្លូវកវ៉ាត់ព្រំដែនតែសាឡានច្រើនឡានតែជាខ្ទង់ច្រើនឡានខ្ពួនណាហើយ
កវត្តព្រំដែនឯស្នាក់ការកន្លះគីឡូដី1គីឡូដីមានស្នាក់ការមួយយន្តនោះនេះកវត្តព្រំដែនទាំងអស់ណាទៅទៅឡើយយើងខ្លឹងតែរហូតមិនបើណាកន្លែងខ្លះក៏មានកន្លែងខ្លះក៏បាត់តែមិនញោមនៅផ្លូវកវត្តព្រំដែនល្អជាស្រួលលេងញោមអាចមកលេងបានមានតាមផ្លូវកវត្តមានទឹកអមសងខាងទៅទីទៀតដល់ទឹកព្រែកជីមាំងហ្នឹងគឺរហូតទៅដល់ទន្លេសាបមិនបើណាទឹកនឹងចាក់ដៃទន្លេសាបណាខ្ញុំមើលមើលនេះទីតាមព្រំដែននេះបាត់ក៏ខាងខ្មែរយើងសិតចន្ទទីបាត់ក៏តំណាំស្វាយចន្ទទីណាខាងខ្មែរយើងនេះស្ថានភាពមួយទៀតអង់គ្លេសនៅប្រទូលព្រំដែននោះមិនបើតាមនេះពុទ្ធរៈណាខាងរៈសំទួនណាតើវរៈខាងមេជាការស្រុកណាដែលនេះយើងអឺមិននេះកន្លែងដែលយើងបោះប្រគល់ចាស់ប្រគល់អីនៅនឹងទាំងអស់មិនបើយើងចប់ពោហែណាយើងទៅមើលមើលផ្លូវគឺយើងឡើងបើកទៅអញ្ចឹងរហូតញាតិញោមឡានស្រួលទេអញ្ចឹងញាតិញោមអាចមកលេងបានហើយអត់មានកន្លែងសម្រាកវត្តអាត្មាភាពនៅឃុំពីធ្នូផ្ទាល់ហ្មងបានបើណាចុះពីផ្លូវ4ជ្រុងផ្លូវទៅមណ្ឌលគិរីប្រមាណប្រហែលជា5គីឡូ6គីឡូដីដល់វត្តអាត្មានៅខាងស្ដាំដៃជាប់នឹងផ្លូវតែម្ដងណាមានប្រិយសាគមធម្មជាតិនៅនឹងអាចសម្រាកហូបបាយញាតិញោមមកពីភ្នំពេញអាចសម្រាកហូបបាយហូបទឹកមានកញ្ចុះមានបង់មានអីអង្គុយលេងប្រិយធម្មជាតិប្រមាណចូល30ហិកតាទៅជាងណាដែលក្នុងគម្រោងត្រូវបើកកន្លែងវិបស្សនាធរៈនិងកន្តធរៈណាឥឡូវនេះយើងបានដំណើរការកន្តធរៈនៃសាលាពុទ្ធកបឋមសិក្សាសម្ដេចព្រះ